Đâu lại chụp riệp xua bông mai bông bông từng ở khní ngày này nó một con câu đang hạt pran trong phum và tiết một con ban khơi nhờแต่สเพียบในตามภูมิบอกnhóm á và nhóm đang đào bàn ngay làm bày nômแต่สเพียบแต่งลายแต่งสรงจุนบางปอนถึงอาคณิตุสนาอะไรnhómได้กัดเวียสายบางปอนนี่บุญเนี่ยโกนเราบอกมาไหนเมื่อก่อนยูยูเธอเนี่ยก่อนว่าให้ฮัลโหลจุ่มเรียบสู้อมปูเมงเธอมั้ยฮัลโหลจุ่มเรียบสู้อมปูเมงต่างอาคณีต่างหัดปราณมวยโอนตา let's go ตาไงบางปอนนี่เพลย์หัดปราณอ่ะเพลย์หัดปราณได้กัดเวียสายได้กัดเวียสายแต่รอเพลย์เวียงกรองเพลย์ไปกุยบางปอนมองรถเคยช่องอ่ะเคยกระดามอ่ะเคยกระดามจับกระดามมองไอ้นี่บางปอนได้ซาจันไปเดียมันอยากบ้านทอดได้บางปอนเลยดอกนี้ให้บ้านเตียงกับมาทอดนี่เพลย์กัดปีแต่ยมเตยเพลย์ไปกุยบางปอนกัดเวียสายกัดพลีสายแต่รอเพลย์ไปกุยน้องบางปอนเพลย์อันนั้นเพลย์ก็สู้ให้เพลย์ทมเดือดจังนะบ่าเพลย์ไปกุยนั่งจะทัดในขนมพุ่มไปกุยคุมไปกุยสกกับไปกุยสกกับปงสไปไข่กับปงทมจังนะบางปอนมาจะมือเวียสายอะไรนี่ทีบางปอนติดเมียนเพลชราดังทาคิวใจสระสะอาดมองเพลย์นี่ฮัลโหลองปุ่มเองฮัลโหลองปุ่มเองจำได้ฮับปราดด้วยมาฮับปราดมือมวยอ่อนฮับปราดมวยอ่อนถาวรนะก็เนาะว้าวตาไงบางปอนเกเติบแต่ชูได้เตะบางปอนนะมาเติบแต่ชูปลุกสระติดเตียดเมียนสระใบสะอาดหรือก็สระสิงตุงไอ้ลอกคิวใจสะอาดคิวมันทอดจูดบางปอนถึงออกนี่ตุสนาในเวียสายกันไรนี่จังนั้นนะเดี๋ยวฮอตได้บางปอนรถติรถตะวันรถโอเค let's goน่ามาอยู่ไหมฮัลโหลทวารฮัลโหลจุ่มเรียบสู้อมปูมิงถึงออกนี่งั้นนะเพื่อเยอะเติบตันเลยบ้านดาหัดปราณให้คอมพลีทหัดปราณถึงออกนี่นะบอมโปน่าดับใบสกปรกละออถึงออกนี่ไว้ได้สำคัญจริงๆบอมพอดคือสกปรกนางไอบอมโอนคอมพลีทไทยแต่ซาสกปรกถึงออกนี่แต่การตำรวจขนมการูในการหอบจอกเซ็งการบริโภคอาหารการบริโภคตักจังนะบอมโอนมาให้ได้เมาปีเตี้ยช่างไงได้ตูใส่จังเห็นเจ้ากัมราเนี่ยเยอะเลยจบเนี่ยมาปีนี้หนูโอ้แต่วันmới mình cái đam mất nèวันmới sao mình cái đam mấtวันmình trai dẫn mới mà ô tự lọ cho mình tự đằng nó ô mình thấy là chập trai chập cái đam mà mà ô tự lọ này tự mau bên nàyโอ้อันนี้เดี๋ยวเพลียงจานจีนั่งเดินมีกระดานจับไว้นอกก่อนเนาะจำนอมทาวอนนั่งนารัดมาจับหน่อยนี่แต่มองเตี้ยจุดดอเพลย์ไอ้นาเพลย์ทอมเหรออันนี้แมนเพลย์ทอมเองก่อนโอ้โอ้บอกจีฉลามมึงโน่มึงจะทำเพลย์ดูตัวเพลย์นู้นจะตัวเพลย์คือสู
à phơi ní nó đặt đây nào chặt rồi phơi sủ hả còn ô lấy rồi này ta cắt phơi rồi này phơi sải này mà sựភាពវាស្រែនៅស្រុកខ្ញុំបងប្អូនអ៊ំពុំមិញអូអានោះមានទំនប់ផ្លាយមែនអត់ណាស់ដល់ទៅនោះវិញឯងបានចាក់ទៅរកផ្លូវធំអីអូចាប់មកខាងនេះខ្ញុំអត់ស្គាល់ទេនេះអូផ្លូវជិះម៉ូតូឯកូនណោះមកដល់ទៅនេះហើយហើយវាមានទំនប់ចាក់ទៅរកផ្លូវធំអូនដើមមុខអូខេថាវ៉ាន់ជិះមុខបានថាវ៉ាន់មួយគ្រាន់ដប់ទឹកភ្លឹបអូខេ let's go វ៉ាវទៅអើយវ៉ាវវ៉ាវនិយាយពីថាកង់នេះកូនខ្ញុំគាត់ឆ្លាញ់ណាបងប្អូនអើយអ៊ំពូមិញបានតែកង់នឹងមួយគ្រាន់តែក្រោកពីគេងភ្លាមអត់មានធ្វើអីទេថាទៅទាញចកោតកង់យកមកចាប់ជីកដើរលេងនៅក្នុងបរិវេណផ្ទះអញ្ចឹងណាអ៊ំពូមិញថាវ៉ាន់ស្លូតណាឈ្មោះថាវ៉ាន់ថាមន់គឺមនុស្សចិត្តធម៌មនុស្សចិត្តប្រែស្លូតបូតសភាពរិសាឲ្យលំតូនណាអានេះតាមមើលព្រះសង្ឃគាត់បកស្រាយនៅនាមរបស់កូនណាពុកម៉ែអ៊ំពុំមិញបាទខ្ពស់ហ៎ចាំបងរត់ជួយរុញកុំចោះគាត់ឯងជួយរុញវាទៅងាប់ហើយអត់ជួយរុញប្អូនមកបាច់បតាអើយជីមួយគាត់ឯងមកចាំប៉ាជួយរុញក៏បានឲ្យថាវ៉ាន់ជីវិញមើលអាបងនឹងជួមែនណាមិនស្ដាប់គាត់ប៉ាសោះថាវ៉ាន់ឡើងកាន់ចកោតតែចាំប៉ាជួយរុញក្តិតដល់ដាក់ទៅតើរុយណារត់ជួយរុញធ្លាក់លើចរាជួយរុញលឿនតើចុយអូយោខ្ពស់អូកុំតែដៃជាប់កាន់កាមេរ៉ាកុំអីអាចរុញកូនបានវ៉ាវស្រះធំអូយអូទិញវិញផ្លូវទៅមានផ្លូវចាក់ទៅរកផ្លូវធំមិនអត់ទេក៏ជិះម៉ូតូមកពីណាចូលមកពីហ្នឹងហើយអញ្ចឹងវងតាមនេះវិញតាមនេះក៏បានដែរនេះតាមនេះទៅនេះតាមកកូនមកវត្តថាវត្តជីមកថាមានផ្លូវចាក់ទៅហើយមិនអត់ទេជីមកកូនជីមកវ៉ាវចាំវិញទៅណាផ្ទះចិត្តនេះហ្នឹងកូនអូស្រះនេះវែងណាអូនស្រះនេះដឹងគេជីកដីទៅដាក់ឯណាទេវែងណាពុកម៉ែបងប្អូនអើយនេះប្រវែងស្រះនេះចូល100ជាងបដ ாய் បើទៅតឹងប្រហែលជា40ម៉ែត្រពុកម៉ែបងប្អូនផ្លូវនេះខ្ញុំអត់ដែរដើរទេឥឡូវដើរមករកផ្លូវទៅឡើងអាផ្លូវធំផ្លូវកស៊ូអត់តាន់ឃើញនៅនោះបងប្អូនតែអត់ដឹងថាកាត់ផុកអត់ទេចាំមើលដល់ខែវស្សាបងប្អូនអើយខ្ញុំនឹងមកថតទេសភាពនៅតាមវាលស្រែខៀវខ្ចីខៀវសងាត់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាថានៅស្រុកស្រែជនបទនារដូវកាលវស្សានេះស្រស់ស្អាតប៉ុណ្ណាអញ្ចឹងណាឥឡូវខ្ញុំដើរតន់ផុតស្រះទៀតអូណូផ្លូវចោណូបត់ស្ដាំមកកូនបត់ស្ដាំមកមកទៅហើយ
tới rồi ôn tới rồi ôn chỉ còn cắt một sa chỉ cắt lư sài tới rồi ôn tham quan tới rồi nó đôi miếng tôm mũi tiết tôm nó nụ cái tôm ạ nụ bụng mày ông ôn miếng tôm đây bê sài bên này sọc nhóm tôm từ bộ bọ slack rồi có bọ slack sặc nào đó nè rồi có bơi rồi có bọ lật chơi mẹ chơi chứ ông bồn tại ní cái bọ sang cái xây cho mày này rồi ta đã rồi mình ăn đây ô lệ nhảy wow แต่สภาพตัดเพียบดูจีผมรู้สไลด์ในโต๊ะในลายที่พวกมาบางปอนติดเตี้ยนั่งเคยคิวใช้คิวสังหารได้บ่าน่ะสะอาดน่าก็หอมนึงไม่ก็หอมเหมือนดาวไอ้kia nữa chắp tụp cho tao ta hồ má ơi con đang luôn ai á ta ta mui pi ha liệt vào wow thảo hoàn được rồi mau lên wow cho lòng cắt ôm xạ ta let's go con baby ta rồi ok mấy ấy rồi play khơi nhá mấy bàn rốt nó lớn play cái số chẳng rồi play cho lo cả toàn khơi nhỉ wow lại thì bạc lại mong pon anh ấy đi tặng ông đi chanh chôm kia toàn pro sài gòn nữa nó bọn kia toàn pro sài ắt khơi sạch đấy trời mày miền Tây ta ắt còn miền nào mà pa chui lực căng mà ông căn ấp tắc thằng con căn ấp tắc pa lực căng màyจะรู้เนี่ยเลือดกาดิเอาได้ไอ้บอลเนี่ยล้างชีมาด้วยบอลล้างด้วยจ้ะล้างชีจ้ะแต่โว้ยล้างจูนบอลทารัดทาบอลจุยทารัดนารัดจุยโอ้ยนารัดจุยไปเอาหน่อยโย่โอ้โหดังมือเกสานไหมโอ้โหcái đam chu lăng sạch đằng thế đằng bay thế nè ta smile gật đấy ta mình cà lạp thế cà lạp đây nè cái này đôi cái đặc nè ta tắc nhám mến thảo vòn tắc là miền tắc nam trâu mà đi đang mấy cái po xoay nè đang mấy cái té bốc màyของbọn Colombia chút đó play đi thống ấy đã 100
ចំការផ្ការបស់គេនៅមាត់ស្រះរបស់គេបងប្អូនអង្គពុំមិញបាទអានេះខ្ញុំអត់ស្គាល់ថាដើមអីទេបងប្អូននេះពុកម៉ែបងប្អូនណាដឹងជួយខមមិនប្រាប់ផងបាទនេះបើគល់របស់វាបងប្អូននេះគល់វាហើយលឹកវានេះគេដាំជាជួរចេះបងប្អូនហើយអានោះស្រះនេះដំណាំរបស់គេឡើង4ជួរអូនឹងដើមស្អីគេបាទនេះដឹងដើមអីផ្កាសនេះវ៉ាវចូលមកបងដល់នោះបាទតាអូខេ let's go អូវ៉ាវអូយស្អាតណាស់ស្មៅគាត់គាត់អត់thấyគាត់ថាស្មៅស្អាតហ៎ស្មៅឡើងខៀវខ្ចីណោះអូអត់ផ្កាទេអាកន្លែងនេះបន្លាយចូលមាត់បន្លាយសងខាងក្នុងបន្លាយដែរស្មៅខៀវល្អបងប្អូនប្រហែលជាគេស្រុចទឹករងថ្ងៃនេះធម្មតាស្មៅនៅកន្លែងផ្សេងអត់មានខៀវខ្ចីចិត្តទេបងប្អូនទំនប់បន្លាយនេះទំនប់ស្រះអីហ្នឹងតើខែភ្លៀងខ្លាំងដល់មានកែបឡើងហើយអាចចាប់បង្កែបបានហើយកន្លែងនេះហ៎វ៉ាវចាក់មករកផ្លូវស៊ូមែនបងប្អូនក្នុងភូមិនេះដល់ផ្លូវស៊ូហើយក្នុងបកោផ្លូវអូអត់យល់ថាគេដាំអីនេះស្រះពុកម៉ែបងប្អូនអូខេ let's go ឆ្លាតណាស់លោកអើយលោកកូនឆ្លាតណាស់ថាវ៉ាន់អូហើយពុកម៉ែបងប្អូនហើយណាបងរត់រច្រកចេញឡើងផ្លូវជាតិឃើញអត់ឃើញជិះម៉ូតូហើយពុកម៉ែបងប្អូនអូនេះបែរឆ្លងដបងនេះបាទណាបងរត់ហ៎ចូលមកបងរត់អូនោះមានផ្លូវតាចូលកន្លែងនេះមានផ្លូវអត់កន្លែងនេះក៏បានដែរអូទៅខាងនោះវិញតិចទៀតដល់ផ្លូវស្រួលហើយកូនដល់ផ្លូវស៊ូហើយផ្លូវស៊ូបងប្អូនវ៉ាវកាត់ល្បាប់ទៅហើយ Hello ថាបង Hello ពុកម៉ែបងប្អូនចិត្តដល់គោដៅហើយគោដៅកន្លែងជិះកង់ស្រួលហើយមករួចអត់លឿនឡើងវឺតមកបងទៅមកហើយតាបងពីលេងដីដើរវឺតទៅដើរលឿនទៅលេងដីមករត់លេងដីអត់ល្អអូវ៉ាវចូលបាទនេះដើមគេលឹកធំហ៎អូហឺដើមនេះលឹកធំហ៎អូដើមគេលឹកធំមែនណាអូនណាចេញតាមណាកូនណាកូនចេញតាមណាមកញ៉ចូលដើរកាត់ដីគេស្រះព័ទ្ធជុំវិញហើយតំណាំព័ទ្ធជុំវិញស្រះទៀតវ៉ាវចូលយ៉ាលយម៉ែចូលមកដើមអីគេនេះណៃស្គាល់អត់ហ៎
អត់ស្គាល់ដើមស្នាយយ៉ាដើមស្នាយជួយនេះដើមអីបងប្អូនអង្គពុំមិញអើយនឹងដើមអីទៀតនេះអត់ស្គាល់ទេស្រេចទឹកទៀតហ៎អូគេដើរហត់គេស្រេចទឹកគេdạ dạ dạ oh my god អីគេបកកែដើមឈើហ្នឹងបងប្អូនដើមឈើសពមុខហ្នឹងនេះតោះអូខេដើរទៅខាងណាទៅនោះវិញមែនអូខេតាលើដល់ផ្លូវកស៊ូហើយបងប្អូនអង្គពុំមិញអូឡានលឿនឡាព្រោះមកណាមកចាំមកយើងមកចាំមកបានមកនេះទេតាណារត់លឿនវ៉ាវឡានមកហើយឡើងនេះផ្លូវស៊ូព្រៃខុយពុកម៉ែបងប្អូនផ្លូវស្អាតដល់តិចទៀតនៅពេលតាមវាកន្លែងនេះមានទឹកច្រើនទឹកលហលហេវអត់មានឃើញភ្លឺស្រែអត់មានឃើញស្រូវអីលិចអស់គេមកលេងតាមនឹងដូចនៅតាមអីគេមាត់ទន្លេនៅភ្នំពេញអញ្ចឹងមនុស្សច្រើនណាបងប្អូនតែឥឡូវទៅតែខែ8ឆ្នាំ2026ទេខែ8ទីទៀតតខែ10ខែ9 10អីបងប្អូនបានភ្លៀងច្រើនបាទនេះផ្លូវហាត់ប្រាណបងប្អូនចង្អាយវែងដែរ Hello ណារ៉ាត់អូនទៅជម្រាបសួរបងប្អូនជម្រាបសួរបងប្អូនអូខេបងប្អូនទាំងអស់គ្នាខ្ញុំសូមបិទវីដេអូតែប៉ុណ្ណឹងបាទអរគុណសម្រាប់ការទស្សនារបស់អ្នកគ្នាជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ